ដែរមកតែណាតាមអានឹងឃើញឈឹងបាននេះត្រង់នេះថតណាអាយថតបាអីថតបាអីអាយថតអូអូយដាច់ចេញបាពូនបោរអូនឹងទៅអីទៅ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 
ងចោលបាយគុំបីដងបាយគុំបីដងមកពូចាក់អីមកគេលាតាមសួរទុកចោលមកទុកមកទៅមកទៀតមកទុយហើយគុំពោជួយចេញណាស់មកសុំមកចាក់សិនគ្នាអររកគេអរមកណាណាតើលោកលោកចោលអោបាទលោកយកមកហើយបាទមកណាទីទីអូយណាស់គួយណាស់គួយមកនៅគេណាស់ហ៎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 ហ
Oh, my God.